The Star រដូវកាលទី3នាំមកជូនផ្ដាច់មុខដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកនេះគឺជារូបភាពនៃការហាត់សមដែលកំពុងតែធ្វើឲ្យអ្នកទស្សនាទន្ទឹងរង់ចាំចង់ដឹងថាតើវិញ្ញាសាដូសូរ៉ូទូរ៉ូសានៅក្នុងសប្តាហ៍នេះនឹងមានអ្វីដែលអស្ចារ្យហើយថាតើបេក្ខជន3រូបណាដែលជាជើងខ្លាំងអាចចូលទៅដល់វគ្គដែប្រត់របស់រ៉ូទូរ៉ូសាជួបគ្នាថ្ងៃពុធវេលាម៉ោង7យប់រ៉ូទូរ៉ូសារដូវកាលទី3Road to the Star រដូវកាលទី3នាំមកជូនផ្ដាច់មុខដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកថ្មី Foam លាបមុខត្រជាក់ Gatsby Anti Acne សម្រាប់មុខមុនកម្ចាត់ខ្លាញ់និងធូលីដែលជាមូលហេតុបង្កឲ្យកើតមុន Foam លាបមុខត្រជាក់ Gatsby មុខសរភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់ Gatsby Raw On ការពារលើស72ម៉ោងការពារការបែកញើសនិងផ្ដល់ក្លិនក្រអូបជឿជាក់Gatsby មានផលិតផលច្នៃម៉ូតសក់ច្រើនប្រភេទ Gatsby Styling Wax Gatsby Styling Pomade និង Spray បាញ់សក់ Gatsby Gatsby សេរីភាពនៃម៉ូតសក់ដែលអ្នកចង់បាន Spray បាញ់ក្លៀក Gatsby កម្ចាត់បាក់តេរីការពារក្លិនខ្លួននិងផ្ដល់ក្លិនក្រអូបជាប់បានយូរ Mask បិទមុខ Gatsby Energizing Serum Sheet Mask ជួយកម្ចាត់ជាតិពុលចេញពីស្បែកនិងជួយចិញ្ចឹមស្បែកមុខទឹកអប Gatsby មាន3ពណ៌3ក្លិនក្រអូបសម្រាប់បរិសុទ្ធសម័យ